ជម្រាបសួរបងប្អូនអរគ្នាបាទថ្ងៃនេះមកថតនៅកន្លែងសួនបាទសួននេះគឺយើងសូនរូបសត្វបាទជាច្រើនសម្រាប់បងប្អូនដែលរស់នៅក្នុងបុរីHM Lucky Home បាទគឺនៅពេលល្ងាចបាទគាត់អាចមកអង្គុយបាទលេងថតរូបឬក៏ដើរហាត់ប្រាណអីចឹងណាបងប្អូនព្រោះនៅក្នុងបុរីHM Lucky Home គឺមានទីធ្លាធំបាទហើយមានសូនរូបស្អាតជាច្រើនបងប្អូនអរគ្នាហើយក៏យើងមានទាំងឧទ្យានធម្មជាតិរហូតដល់ដោះវត្តាតែនៅថ្ងៃនេះខ្ញុំអត់បានថតទេបាទព្រោះថ្ងៃនេះខ្ញុំដើរហាត់ប្រាណក៏ឃើញបាទសូនរូបបាទសត្វជាច្រើនមើលទៅគឺស្អាតមែនតើបងប្អូនឃើញហើយបាទមានទាំងកុកមានទាំងសេះបកង់មានទាំងនេះហៅសត្វអីគ្នាបងប្អូននេះសត្វកវែងនេះបាទអត់សូវជាស្គាល់ឈ្មោះទេបងប្អូនអ្នកគ្នាអញ្ចឹងនៅបុរីHM Lucky Home គឺទីធ្លាល្អបាទទីធ្លាធំងាយស្រួលសម្រាប់បងប្អូនដែលហាត់ប្រាណឬក៏ថតរូបបាទទុកជាអនុស្សាវរីយ៍អញ្ចឹងណាបងប្អូនអ្នកគ្នាបាទហើយទីតាំងដែលខ្ញុំកំពុងតែថតនេះគឺជាប់នឹងរាជធានីភ្នំពេញរបស់យើងនេះទេបងប្អូនបាទយើងចុះតាមផ្លូវទំនប់កប់សៅមក10នាទីមកដល់ទីតាំងបុរី HM Lucky Home ហើយក៏នេះគឺជាសូនរូបសត្វដំរីបងប្អូនអ្នកគ្នាបាទគឺមើលទៅធំបងប្អូនអ្នកគ្នាបើយើងបានមកឃើញផ្ទាល់ណាបាទគាត់ថាខ្ញុំថតទៅតាមទូរស័ព្ទមើលទៅរៀងឃើញតូចបន្តិចអញ្ចឹងនៅពេលល្ងាចឬក៏ពេលព្រឹកខ្ញុំតែងតែឃើញបាទបងប្អូនដែលរស់នៅក្នុងបុរី HM Lucky Home បាទគឺគាត់ដើរហាត់ប្រាណដូចជាថតរូបបាទទុកជាអនុស្សាវរីយ៍នៅពេលព្រឹកពេលល្ងាចអញ្ចឹងណាបងប្អូនអ្នកគ្នាបាទហើយបងប្អូនឃើញហើយយើងកំពុងតែរៀបចំបាទធ្វើរូបបាទបន្ថែមជាច្រើនទៀតបងប្អូនតែឥឡូវនេះយើងបានធ្វើដំរីបាទបានហើយបាទចូល 100% បងប្អូនបាទមើលទៅគឺដូចមែនតើស្អាតមែនតើបងប្អូនអ្នកគ្នាអញ្ចឹងវីដេអូក្រោយខ្ញុំនឹងអាប់ដេតនៅឧទ្យានធម្មជាតិដែលមានកន្លែងជិះទូកលេងអាងហែលទឹកបាទឆ្នេរខ្សាច់ឆ្នេរសមុទ្រអីចឹងណាបងប្អូនអ្នកគ្នាបាទខ្ញុំនឹងអាប់ដេតបន្តចែកជូនបងប្អូនអ្នកគ្នាបាទមើលលេងកំសាន្តបាទអញ្ចឹងវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេបងប្អូនអ្នកគ្នា